បាទជម្រាបសួរពុកម៉ែបងប្អូនលោកយាយលោកតាពូមីងទាំងអស់គ្នាដែលនិយមតាមដានទស្សនាវីដេអូរបស់ខ្ញុំដែរបាទថ្ងៃនេះដែរគឺនាំមកនៅសំចង់ពី10កអីខ្ចីញញមកគ្រឿងបងប្អូនណាឆ្នាំមកវិដែកាប់5លោកក្នុងតម្លៃត្រឹមតែ6800ដុល្លារចរចាបងប្អូនណាចង់បានមានចំណាប់អារម្មណ៍អាចខលសាកសួរព័ត៌មានបានជាមួយលេខខ្ញុំនៅក្នុងចំណងជើងបងប្អូនយើងបាទឡានយើងឡានស្អាតបងប្អូនណារស់រលឹងរស់រលឹងប្រញាប់បងប្រញាប់ឡើងបងប្អូនយើងពណ៌សយូយូគឺមានតែមួយទេប្រញាប់ឡើងប្រញាប់ឡើងបងប្អូនយើងបាទចំនួនគឺមានកំណត់ណាបើចង់បានចំណាប់អារម្មណ៍អីអាចខលសាកសួរបានជាមួយលេខខ្ញុំនៅក្នុងចំណងជើងបងប្អូនយើងរស់រលឹងប្រញាប់ឡើងប្រញាប់ឡើងបាទនេះដែរឡានរបស់យើងបងប្អូនណាពណ៌សបាទឡានស្អាតលេខ stop លេងអីឲ្យមកស្អាតតែម្ដងកង់អីខ្ចីញ៉ាញ់តែម្ដងទឹកថ្នាំអីស្អាតបងប្អូនណាបាទបងប្អូនទិញទៅគឺមិនខកបំណងឡើយឡានរបស់ជានេះដែរខាងក្នុងអីរៀបចំហើយខាងក្រៅអីស្អាតអត់មានទើបណីទេទិញភ្លាមប្រើភ្លាមតែម្ដងបងប្អូនយើងបាទខាងក្នុងមកវាដែរគឺខ្មៅហើយក្រហមគឺស្អិនស្អាតតែម្ដងបងប្អូនណាគឺប៉ាំងខ្វាំងមកគឺឃើញចង់បានឃើញស្រឡាញ់ឃើញចង់យកទៅប្រើប្រាស់តែម្ដងជាមួយនឹងឡានសំយង210អីរបស់យើងនេះដែរប្រភេទឡានស្អាតបងប្អូនណាតបូលជប់ជាមួយនឹងក្អីក្រហមនេះខ្មៅស្អាតផ្សេងញ៉ាញ់តែម្ដងបងប្អូនណាទិញទៅគឺមិនខកបំណងឡើយបងបងយើងបងប្អូនយើងទាំងអស់គ្នាបាទយកទៅប្រើប្រាស់ប្រកបជីវកម្មអ្វីផ្សេងៗឬក៏យកទៅទុតតាក់ស៊ីដឹកភ្ញៀវទេចរបាទគឺតាមចំណងចំណូលចិត្តរបស់បងប្អូនយើងដែលទិញយកទៅនឹងបងប្អូនណាគឺមិនខកបំណងឡើយហើយប្រព័ន្ធភ្លើងប្រព័ន្ធសញ្ញាវាគឺធានាមកអែមតែម្ដងបងប្អូនណាបាទប្រអប់លេខម៉ាស៊ីននេះនៅមកអែមតែម្ដងអែមតែម្ដងបងប្អូនយើងគឺទិញទៅគឺមិនខកបំណងឡើយបាទផ្លាក់លេខវាដែរគឺ2អែបបងប្អូនណាបាទផ្លាក់លេខ2អែបផ្លាក់លេខខ្ញុំពេញបងប្អូនណាបាទទិញទៅគឺមិនខកបំណងឡើយទិញឡានស្អាតឲ្យមើលគឺពេញចិត្តមកមើលគឺស្រឡាញ់ចង់បានតែម្ដងជាមួយនឹងឡានយ៉ាងនេះបាទគឺស្អាតតែម្ដងបងប្អូនយើងបាទរូបភាពនេះគឺឡានដូចជាឡានផ្ទាល់នឹងចឹងតែដែលបងប្អូនយើងបានទស្សនាទាំងអស់គ្នាបាទបងប្អូនមើលហើយទៅទស្សនាទៅបាទប្រសិនមុននឹងសម្រេចចិត្តគឺមើលវីដេអូហើយចាំខលមកបាទគាត់ចង់បានបើចាប់អារម្មណ៍ទេមកភ្លាមភ្លាមមកលេខនៅនឹងចំណងជើងបងប្អូនយើងហើយបញ្ជាក់ថាឡាននេះដែរគឺនៅរាជធានីភ្នំពេញបងប្អូនណាបាទឡានយើងនេះដែរមកពីកូរ៉េបាទឡានអត់បុកអត់ប្រហាត់ក្លាប់ទេបងប្អូនបាទឡាន original ឡានមូលតែម្ដង original from Korea ណាបងប្អូនយើងបាទគឺមិនមែនឡានយួនទេមិនមែនឡានវៀតណាមទេឡានយើងនេះដែរគឺ Korea original តែម្ដងទានីអត់បុកអត់ប៉ះអត់ក្លាប់អត់កពិតទេបងប្អូនបាទឡានមូលតែម្ដងបងប្អូនយើងបាទឬក៏មានចំណាប់អារម្មណ៍រត់រន់ឡើងបាទប្រយ័ត្នអត់តាន់គេបងប្អូនណាបាទអត់តាន់គេប្រយ័ត្នស្ដាយក្រោយបងប្អូនយើងមិនញេអីនៅមកកុំ play តែម្ដងបងប្អូនយើងណាបាទឡានបងប្អូនមកមើលស្នងបងប្អូនណាបាទទោះកន្លែងណាយើងអាចនិយាយគ្នាបានហើយតម្លៃរបស់យើងណាគឺយើងចោះចាស់គ្នាបានបងប្អូនហើយប្រភេទឡានយើងនេះដែរគឺប្រភេទឡានស្អាតតែម្ដងបងប្អូនណាបងប្អូនយកទៅប្រើទៅគឺមិនខកបំណងឡើយជាមួយនឹងឡានយើងនេះដែរទិញភ្លាមប្រើភ្លាមតែម្ដងមិនបាច់ចាំធ្វើមិនបាច់ចាំធ្វើឲ្យទៀតទេបងប្អូនណាបាទទិញភ្លាមប្រើភ្លាមតែម្ដងឡានតុបតែងឲ្យឡានស្អាតជើងខំមេអីភ្លឹងភ្លឹងទាំងអស់តែម្ដងបងប្អូនណាតាក់ស៊ីអីគឺស្អាតអត់មានបញ្ហាទេមេតឹងក៏ស្អាតតាក់ស៊ីក៏ស្អាតបាទក៏ស្អាតបងប្អូនណាបងប្អូននៅតែតឹងទៅយកទៅប្រើតែម្ដងជាមួយនឹងឡាននេះដែរបាទបងប្អូនយើងបងប្អូនឃើញចេះគឺមិនថាឡានក្រដាស់ប៉ុនទេគឺឡានផ្លាក់លេខតែផ្លាក់លេខវាខ្លីចឹងទៅបងប្អូនណាយើងយកទៅជន់ផ្លាក់លេខថ្មីបងប្អូនយើងបាទជន់នៅថ្មីទៅវាស្អាតល្អមើលបងប្អូនណាបាទហើយបានផ្លាក់លេខថ្មីផ្លាក់លេខវែងទៀតបងប្អូនយើងទៅនេះតបងប្អូនឃើញស្រឡាញ់ឃើញចង់បានវាទៅប្រើតែម្ដងហើយពណ៌សត្រប់បានទៀតបងប្អូនណាបាទបងប្អូនណាចង់បានឡានពណ៌សរស់រន់ឡើងប្រញាប់ឡើងបងប្អូនណាយូយូគឺមានតែមួយគ្រឿងទេបាទបងប្អូនយើងប្រញាប់ឡើងរស់រន់ឡើងជាមួយនឹងប្រភេទឡានស្អាតស្អាតបែបនេះតម្លៃធូរថ្លៃតម្លៃក្រមទីផ្សារបើបងប្អូនណាចង់បានរស់រន់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់បងប្អូនយើងបាទតកតងភ្លាមៗមកបងប្អូនណាលេខនងចំណងជើងបងប្អូនមកមុនមកក្រោយចាំវគ្គក្រោយទៀត
តែពណ៌សក្រមរនោះបងប្អូនបាទគឺມັນងាយរវាន់ទេឥឡូវនេះបងប្អូនណាឲ្យក្នុងតម្លៃថោកតម្លៃក្រោមទីផ្សារបងប្អូនយើងរស់អនឡាញបាទបងប្អូនមើលដឹងតែផ្លឹងតែម្ដងឡានយ៉ាងនេះដែរបាទក្រមបាទលើតបូលជប់កៅអីស្អាតកៅអីស្បែកបងដូចបងប្អូនបានឃើញតែម្ដងឡានយ៉ាងនេះដែរបាទ รูปเรียงคืนจังบ่าวๆนะมือคือคืนจังแต่ม่องคืออดก็บ่าวๆติบ่าวๆมาดอลคือสไลน์แต่ม่องบ่าวๆคือគ្មានปัญหาเด้ร้านสะอาดบ่าวๆนะบ่าวสะอาดบาดจังได๋อบคุณจ้าบ่าวๆนะได้จำนายเพลเรียนมีนำไลค์ทัศนาวิดีโอខ្ញុំ Please share and subscribe me. Bye bye everybody. Bye bye.